ើងនៅក្នុងរូបភាពជាសែលគ្រូដែលបញ្ហាធំធំរបស់គាត់ហ្មងគឺដោយសារតែគាត់ជាបុគ្គលដែលមានបទពិសោធន៍ច្រើនជាបុគ្គលដែលមានជំនាញនិងចំណេះពិតប្រាកដអញ្ចឹងគាត់ពូកែបញ្យលគាត់ពូកែបកស្រាយហើយគាត់ពូកែធ្វើឲ្យគេយល់នៅអ្វីដែលគាត់កំពុងធ្វើនឹងជាពិសេសគាត់អាចមានលក្ខណៈធ្វើឲ្យគេជឿថានឹងល្អទៀតគាត់ថាបញ្ហានៅត្រង់ថាដោយសារតែយើងពូកែបញ្យលនឹងហើយទើបយើងភ្លេចម្យ៉ាងព្រោះថាអតិថិជនដែលកំពុងតែអង្គុយនិយាយជាមួយយើងហ្នឹងគាត់មានបញ្ហាអីគេនៅពេលយើងសិក្សាអតិថិជនតើអតិថិជនអត់មានបញ្ហាជាងអត់បញ្ហាក៏យើងលក់បានដែរទាំងអស់គ្នានៅពេលដែលយើងនិយាយថាសិក្សាបញ្ហាគឺយើងលក់អីគេយើងលក់ដំណោះស្រាយមិនយ៉ាងហ្នឹងលក់ដំណោះស្រាយចុះបើសិនតែគាត់អត់មានបញ្ហាផងយើងលក់ដំណោះស្រាយគាត់បីកើតប៉ុន្តែគាត់មានអីគេគាត់មានគោលបំណងរបស់គាត់ឆ្នាំក្រោយគាត់ចង់ពីរពីរសាខាឆ្នាំក្រោយគាត់ចង់បង្កើនប្រាក់ចំណេញពីអីគេ100,000ទៅ200,000គុណនឹង2នៃប្រាក់ចំណេញរបស់គាត់ចឹងអានោះគាត់មានអីគេគាត់មានគោលបំណងរបស់គាត់ចឹងអ្វីដែលយើងលក់អីគេវិញនៅពេលហ្នឹងបើសិក្សាទៅគាត់មានលក់ដំណោះស្រាយចឹងបើអត់មានបញ្ហាលក់អីគេវិញចំឡោះអត់ប្របាយបងប្អូនគឺលក់គុណតម្លៃឲ្យគាត់វិញអូខេផ្ដល់ព័ត៌មានដែលល្អហើយនឹងចំគោលដៅឲ្យទៅអតិថិជនដូច្នេះពួកគេនឹងសម្រេចចិត្តប្រកបដោយភាពវៃឆ្លាតចឹងទេចុះក្បួនដែលយើងផ្ដល់ឲ្យគេនោះគឺត្រូវតែមានអីគេតាមលំហូរចុះតាមលំហូរដែលគាត់ស្ដាប់មកទៅវាមានលំដាប់លំដោយច្បាស់លាស់អត់ច្បូកច្បល់អត់ស្មានទេចឹងគាត់សម្រេចចិត្តក៏ងាយស្រួលដែរព្រោះយើងត្រូវដឹងពីហេតុផលបើគាត់បកកាយបើស្អីយើងអត់ដឹងពីហេតុផលទេយើងនឹងទទួលស្គាល់ថាអ្វីដែលគាត់បកកាយគឺជារឿងប៉ិតប៉ុន្តែបើស្អីយើងដឹងពីហេតុផលយើងអាចចាត់ទុកថាជាលេសឬក៏ជាវិធីសាស្ត្ររបស់គាត់ទៅវិញទៅចុះយើងត្រូវច្បាស់អានឹងតើលេខនឹងក្នុងនាមយើងជា manager យើងអាចវាតម្លៃដឹងបានអត់ថា team របស់យើងគាត់បានរៀនសូត្រពីសកម្មភាពគាត់ពីខែមុនដែរអត់គាត់បានរៀនដែរអត់អញ្ចឹងបើសិនជាលេខនឹងខុសគ្នាផ្លាស់ដូរចោះឡើងចោះឡើងយើងវិភាគភាគរយទៅយើងឃើញថាខុសគ្នាអានឹងបញ្ជាក់ថាគាត់បានរៀនសូត្រពីខែមុនមកហើយអញ្ចឹងយើងអាចវាតម្លៃបានថាអូខេតារានឹងល្អប៉ុន្តែបើសិនជាចេញមកអញ្ចឹងតារានឹងគឺអត់បានរៀនសូត្រទេខែមុនគាត់ធ្វើមិនខែក្រោយនេះអត់ដឹងប្រហែលជាអាចធ្វើជាទម្លាប់ដដែលចឹងអត់បានរៀនពីសកម្មភាពខែមុននេះតែបើសិនគាត់ធ្វើនេះមានការប្រែប្រួលយើងនឹងមើលដឹងព្រមអូប្រហែលជាខែនេះគាត់នឹងមានអីថ្មីចឹងយើងសួរគាត់ខែមុនគាត់ធ្វើចេះចឹងខែនេះមិនអាចមានសកម្មភាពចង់ធ្វើអីគេខ្លះទៀតយើងសួរទៅយើងដឹងមានអីថ្មីថ្មីមកតែម្ដងចឹងយើងមើលឃើញព្រមចឹងតាមរយៈលេខដែលគាត់ដាក់ KPI ឲ្យយើងហ្នឹងចឹងតាមរយៈ KPI ហ្នឹងយើងដឹងថាតើបុគ្គលិករបស់យើងបានរៀនឬក៏មិនបានរៀនពីសកម្មភាពខែមុនយើងដឹងច្បាស់តែម្ដងជំរាបសួរបាទខ្ញុំបាទឈ្មោះលន់ណរិនបន្ទាប់ពីបានចូលរួមវគ្គសិក្សានេះហើយចំណុចពិសេសមួយដែលខ្ញុំនឹងយកទៅអនុវត្តឲ្យកែប្រែនោះគឺចាប់ដើមមើលនៅចំណុចខ្សោយរបស់ខ្លួនដែលប៉ុនអាចលក់បាននេះដោយសារអីទី1ទី2ទី3ដោយសារអីហ្នឹងបាទហើយបន្ទាប់មកចាប់ដើមប្រើប្រាស់អវ័យដែលធ្វើឲ្យយើងលក់ដាច់លក់ដោយមិនបាច់លក់ហ្នឹងណាបាទគឺយកបេះដូងរបស់យើងជួយឲ្យអតិថិជនទោះជាគាត់ទិញឬក៏មិនទិញក៏យើងប្រឹក្សាយើងផ្ដល់យោបល់ឲ្យគាត់ដើម្បីឲ្យគាត់បានលទ្ធផលល្អពីកន្លែងយើងឬពីកន្លែងផ្សេងធ្វើបែបនេះទៅធ្វើឲ្យគាត់ពេញចិត្តយើងពេលចុងក្រោយគាត់នឹងទិញយើងវិញទៅដែរទេអញ្ចឹងតិចនិចនេះគឺពិតជាពិសេសមែនហើយខ្ញុំអ្វីដែលបានរៀនហ្នឹងគឺលើសពីការរំពឹងទុករបស់ខ្ញុំពិតជាពេញចិត្តចំពោះវគ្គសិក្សានេះមែនបាទជម្រាបសួរខ្ញុំបានឈ្មោះកុកវិទូថ្ងៃនេះខ្ញុំពិតជារីករាយដែលបានមកចូលរួមកម្មវិធី KPI ដែលពីមុនមកយើងសិត KPI មិនថាយើងសិតដោយខ្លួនឯងដោយមិនបានសម្របសម្រួលជាមួយក្រុមការងារប៉ុន្តែបន្ទាប់ពីចប់វគ្គនេះទៅខ្ញុំគិតថាការលក់របស់យើងនឹងកាន់តែមានប្រសិទ្ធភាពជាងមុនសូមអរគុណសូមអរគុណ